គាត់សាក់ឡើងមើលមួយប៉ុណ្ណាដែរ okay ទៅត្រង់ឬទៅបត់ ត្រង់ ទៅត្រង់នឹងសាលាឆាន់លោកវិញ okay បាទហំបាទមុនបាទសួស្តីបងប្អូនអរគ្នាជាងនេះមកបរៀនកូនសិស្សគាត់ទៅទិញឡានចឹងគាត់អត់ចេះបើកឡានទេគាត់ជួលគ្រូផ្ទាល់ខ្លួនមកបរៀនតែម្ដងបាទនេះករណីសិស្សពិសេស okay ហ្នឹងយើងដូរឲ្យអក្សរ D អក្សរ D យើងទៅមុខ okay យើងមួលជាកូដមកគាត់ថ្ងៃហ្នឹងរៀនដំបូងឯងបងប្អូនក្រោយពីយើងរៀនទ្រឹស្ដីប្រហែលជា10នាទីតមកខ្ញុំឲ្យគាត់កាន់ជាកូដចាប់ផ្ដើមបើកឡានបើកអីហើយសំខាន់គឺយើងគ្រប់គ្រងទៅលើប្រាំងហើយនឹងហ្គាហើយសមាធិគឺកុំចាប់អារម្មណ៍អាខាងក្រៅអីយើងគិតតែពីតាំងចិត្តរៀនបើកឡាន តែនៅមកផ្លាក់ឃើញ អើអានេះគឺไปเลยอ่ะ ไปเลย มาจะเข้าไปเลยอ่ะ ไม่ไม่ออกก่อนถอยก่อนเลยถอยหลังก่อนจะมาถอยก่อน ยังไม่เข้าช่องតបងបងបងប្អូនតបងឥឡូវខ្ញុំបរៀនមួយទៀតគឺអក្សរអថយក្រោយគាត់ហាត់ថយក្រោយបងប្អូនថយក្រោយណាបាទគាត់មានកូនប្រុសគាត់ធ្វើអង្គរៈខ្ញុំគ្រូទេគ្រូទេគ្រូបរៀន free បងប្អូនរៀនបរៀន free បាទ okay បត់បត់បត់ទៅឆ្វេងមក okay បត់ឆ្វេងមកមើលគាត់បត់មិនវិញបងប្អូន okay ទៅហើយបាទមកឆ្ងាញ់ដែរនេះតែមករៀនទេបងប្អូនទៅសារគាត់ដោយស្មោះមែនសមាធិតាំងចិត្តបានល្អតែប៉ុណ្ណឹងដឹងថាទៅមកហើយអត់ទៅក្រោយទេ okay អានេះយើងគាត់សាក់ឡើងមើលមួយប៉ុណ្ណាដែរ okay ទៅត្រង់ឬទៅបត់ ទៅត្រង់ ទៅត្រង់នឹងសាលាឆាន់លោកហើយ okay បាទហំបាទមុននឹងបត់គឺគាត់កាន់ភ្ជាប់គឺបើកភ្លើងសញ្ញាដើម្បីឲ្យបងប្អូនអ្នកខាងមុខអ្នកមកក្រោយក៏ដឹងថាឡានកំពុងតែត្រៀមនឹងបត់ឆ្វេងហើយ okay ហើយគាត់បត់ហើយអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូនេះហើយនឹងមានវីដេអូថ្មីថ្មីupdate ជូនបងប្អូនមើលអញ្ចឹងកុំភ្លេចចុច Subscribe ហើយជួយចុច like មួយម្នាក់ផងអរគុណសុខសប្បាយដល់គ្នាបងប្អូន។